và giờ mình nhận bài có nếu mà miền để phát được mình này một con đó thì chọn đăng ký tập việc này ca có mong người bán một con ai chat cho khách ban cứ sẽ tương tam lấy tuổi suốt đấy bọn con ởนี้chụp như chừng ngoài nông video thay mới tiếtថ្ងៃនេះខ្ញុំមកបើកនៅបានដែលខ្ញុំបានកំង order មកពីប្រទេសថៃតាម Lazada ប៉ុន្តែបាននឹងមកតាំងពីចិនមកបងប្អូនទាំងគ្នាឆៃណាហ្នឹងហើយបាននឹងប៉ុន្តែមកតាំងពីចិនតាំងពីឆៃណាមកឲ្យបាននេះខ្ញុំកំង4ថ្ងៃបងប្អូនទាំងអស់គ្នាទើបមកដល់ស្រុកខ្មែរ4ថ្ងៃអញ្ចឹងចំនួន5តម្លៃវានេះ224បាតទៀងធ្ងន់បងប្អូនទាំងគ្នាចូល1គីឡូហើយvà giờ mình nhận bài có nếu mà miền để phát được mình này một con đó thì chọn đăng ký việc này ca có mọi người bán một con này chat cho khách ban tôi sẽ tương tam lấy tuổi khác nhầm và hàng chủ nữa vào mặt nữa brand bạn ở hết chân bạn nick pearl bằng hồn đặc niệm pearl trust ad mình tên pearlនេះអានេះដូចជាម៉ាកវា T628 នេះម៉ាកវាpearl នេះដូចជា pearl solar បងប្អូនអរគ្នាយើងអាចមិនបាច់ប្រើថ្មប៉ុន្តែយើងមិនទាន់ដឹងពីវាច្បាស់ហើយជាមួយខ្ញុំចេញវីដេអូមួយទៀតធ្វើលំបាត់តាក់ទង pearl ហ្នឹងតើវាមានមុខងារអីខ្លះអញ្ចឹងវីដេអូហ្នឹងខ្ញុំគ្រាន់តែមកបើកអីបាននឹងដែលខ្ញុំបានកំងមកថាវាមកដល់ស្រុកខ្មែរដោយសុវត្ថិភាពតាមរយៈការ order របស់ខ្ញុំអញ្ចឹងហ្នឹងហើយបងប្អូនអរគ្នាហ្នឹងហើយខ្ញុំកំងមក frame ហ្នឹងបងប្អូនទាំងអស់គ្នាចង់បានពេលហ្នឹងអាចតាក់ទងមកខ្ញុំតាមរយៈ page ឬតាមលេខទូរស័ព្ទនឹងបានខ្ញុំគិតតម្លៃសមរម្យជូនហ្នឹងហើយយកចំណេញតិចទេបងប្អូនអរគ្នាដើម្បីខ្ញុំបានកំងមកពីស្រុកក្រៅផងទេអញ្ចឹងណាហ្នឹងហើយបងប្អូនទាំងគ្នាពេលនេះវាស្អាតពេលនេះយើងមើលរូបរាងខាងក្រៅវាស្អាតទេមុខងារវាមាននេះមាន4មុខងារពេលនេះពេល4មុខងារបាទហ្នឹងហើយលំបាត់ពីពេលហ្នឹងខ្ញុំអត់ទាន់ដឹងទេចាំមើលខ្ញុំសាកល្បងប្រើសិនប្រើហើយដឹងលំបាត់ដឹងគុណភាពឬក៏យ៉ាងម៉េចខ្ញុំនឹងធ្វើវីដេអូមួយទៀតបង្ហាញពីគុណសម្បត្តិរបស់ពេលហ្នឹងជូនបងប្អូនទាំងគ្នាហើយខ្ញុំយកមកប្រើសិនបើសិនជាប្រើទៅល្អទើបខ្ញុំលក់ជូនបងប្អូនទាំងគ្នាបើសិនជាអត់ល្អខ្ញុំអត់លក់ជូនទេបងប្អូនទាំងគ្នាខ្ញុំទុកប្រើខ្លួនឯងមើលទៅវាមាំបងប្អូនទាំងគ្នានេះពេលហ្នឹងអានេះបែបជា solar បងប្អូនទាំងគ្នាយើងអាចsolar បានអានេះយើងបែបជាយូរអញ្ចឹងនេះប្រហែលជាសម្រាប់កាត់ខ្សែបងប្អូនទាំងគ្នាបាត់អត់បានអូខេយើងមានសាកថ្ម USB ហ្នឹងហើយបងប្អូនទាំងគ្នាវីដេអូហ្នឹងខ្ញុំអត់ចង់និយាយច្រើនពីពេលហ្នឹងទេខ្ញុំគ្រាន់តែបើកជាមួយបានដែលខ្ញុំកំងមកពីថៃគឺមកដល់ស្រុកខ្មែរដោយសុខភាពហើយពេលនេះក៏ពិតទៅមកតាំងពីប្រទេសចិនណាហ្នឹងហើយបងប្អូនទាំងគ្នាចង់បានតម្លៃធូរថ្លៃបងប្អូនទាំងគ្នាអាចតាក់ទងចូល page ឬ comment ក្នុងវីដេអូនោះបានខាងខ្ញុំគិតតម្លៃពិសេសជូនបងប្អូនទាំងគ្នាអាចរៀនពីរបៀបកំងឲ្យបានពីស្រុកក្រៅពីចិនពីថៃបានតាមរយៈខ្ញុំបានផ្ទាល់តាមលេខទូរស័ព្ទឬឆាតចូល page បាន
អរគុណបងប្អូនទាំងគ្នាជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទអរគុណបងប្អូនទាំងអស់គ្នា